ម្មវិធីសំឡេងពធរបស់យើងមានកិត្តិយសដែរព្រះអង្គព្រះរតនព្រះចន្ទរាដែលជាវាគ្មិន3ក្នុងបណ្ដាញសង្គម Facebook បានចូលរួមជាវាគ្មិននៅក្នុងកម្មវិធីរបស់យើងលោកបានសម្ដែងធរយ៉ាងច្រើនមកបោះក្បាយពីរោះហើយអនបញ្ញុលជាពិសេសទឹកចិត្តក្នុងការបញ្ញុលពធររបស់ព្រះអង្គចន្ទរានឹងគឺចង់ឲ្យញញុំជុលបានច្រើនមែនតើខ្ញុំបានខ្ញុំបណ្ណាក៏មិនចង់ចាប់អារម្មណ៍វិញឆ្ងាយពីដែរចង់ទុកពេលវេលាឲ្យព្រះអង្គព្រមចន្ទរាបានសំដែងបានច្រើនផុតមុនជុលបរិយាណាខ្ញុំក៏នៅថាស្វាគមន៍មកនឹងក្រុមប្រាំសុខសុទ្ធជាចូលពុទ្ធបរិស័ទទាំងអស់ហើយថ្ងៃនេះថ្ងៃបុណ្យការប្រាក់មូលនិធិផងនឹងខ្ញុំបានចូលជាការផ្សាយសម្លេងពធពិសេសជាមួយនឹងបងសុនបរិយាបងរមចន្ទរាអង្គនេះមកនិយាយទៅនៅវត្តលោកវត្តទីធ្វើពិធីបន្តការផងដែរខ្ញុំរកខ្ញុំផ្ដើមប៉ុណ្ណេះចុះទៅឱកាសប្រគេនលោកអូនចន្ទរាឲ្យបានច្រើនខ្ញុំរកជួយពេលក្រោយទៀតបងបរិយាកណាសាធុសាធុសាធុសូមអរគុណចំពោះព្រះភិក្ខុវិរិយសេខោសេពិសិដ្ឋចំពោះចំណាប់អារម្មណ៍ដែលចូលរួមនៅក្នុងព្រឹកនេះហើយជាកិច្ចបន្តទៅទៀតនោះខ្ញុំកណាអាត្មាភាពក៏មិនបែកអូហូស្ទឹងទៅណាវែងឆ្ងាយដែរដោយថ្ងៃមុនបាននិមន្តទៅផ្សាយផ្ទាល់នៅក្នុងវិទ្យុសូលីដានោះគឺបានលើកប្រធានបទពីមង្គលសូត្រសម្ដែងប្រគេននឹងចែកជូនញាតិញោមជាពុទ្ធបរិស័ទនឹងស្ដាប់បានម្ដងរួចហើយដូច្នេះនៅក្នុងថ្ងៃនេះក៏មិនសម្ដែងធ្វើអ្វីឲ្យឆ្ងាយអំពីប្រធានបទនឹងដែរគឺនឹងភ្ជាប់សម្ដែងបន្តទៀតពាក់ព័ន្ធជាមួយនឹងមង្គលសូត្រត្រង់ចម្ពោះទី1តទៅដូច្នេះខ្ញុំកណាអាត្មាភាពក៏សូមអរតនេនិមន្តព្រះភិក្ខុចន្ទាបយោរមចន្ទរាដើម្បីធ្វើការបកស្រាយអំពីមង្គលចំណុចទី1ដូចតទៅសូមអរតនេនិមន្តខ្ញុំបកណ្ណាសូមក្រៅថ្វាយបង្គំចំពោះព្រះធរៈគ្រប់ព្រះអង្គសូមនមស្ការចំពោះលោកបងដែរបានចូលរួមហើយនឹងចម្រើនពរដល់ញោមប្រុសស្រីគ្រប់គ្នាដែលកំពុងស្ដាប់តាមរយៈវិទ្យុហើយនឹងការឡាយរបស់អាត្មាផងនៅក្នុងពេលព្រឹកនេះអាត្មាភាពនឹងធ្វើការបកស្រាយទាក់ទងរឿងមង្គលដែលប្រសាងពុទ្ធបានសម្ដែងហើយធ្វើការបកស្រាយតអំពីថ្ងៃមុននៅក្នុងមង្គលសូត្រហ្នឹងជាគាថាដំបូងដែលប្រសាងពុទ្ធឆ្លើយតបទៅនឹងទេវតាគឺព្រះអង្គនិយាយថាការមិនសេពគប់បុគ្គលពាលហើយនឹងការបែរទៅរកបណ្ឌិតហ្នឹងជាមង្គលពីចំណុចហ្នឹងដែលគួរឲ្យធ្វើការគិតពិចារណាកន្លែងហ្នឹងណាខ្ញុំកណាចង់លើកមកវិភាគអញ្ចេះដើម្បីញោមគ្រប់គ្នាលោកម្ចាស់គ្រប់អង្គបានស្ដាប់យើងស្ដាប់ពាក្យនឹងមើលថាម៉េចថាការមិនសេពគប់បុគ្គលពាលការបែរទៅរកបណ្ឌិតជាមង្គលសួរថាហេតុអីបានជាប្រសាមពុទ្ធមិនសម្ដែងថាគប់រកបណ្ឌិតទៅណាយើងទៅរកបណ្ឌិតហ្មងណាមិនចាំបាច់ប្រាប់ថាដកខ្លួនចេញពីបុគ្គលពាលឲ្យបានទៅរកបណ្ឌិតទៅអីខ្ញុំកណាចង់ទាញឲ្យមកគិតកន្លែងហ្នឹងតើវាមានន័យថាម៉េចមិនក៏មិនប្រាប់តែម្ដងថាការសេពគប់បណ្ឌិតជាមង្គលខ្ញុំបាច់ទៅនិយាយប្រាប់មុនថាការកិច្ចចេញពីបុគ្គលពាលជាមង្គលមួយការទៅរកបណ្ឌិតជាមង្គលមួយអញ្ចឹងណាបើយើងទៅរកបណ្ឌិតតែម្ដងវាស្រាច់មែនទេ
ពួកយើងនិយាយយ៉ាងថាទៅរកបណ្ឌិតមានគោលមកស្រាច់ហ្មងតែកាលណាទៅបណ្ឌិតទៅគឺវាមានគោលបាត់ហើយបាច់ចាំបាច់ប្រាប់ថាចេញពីបុគ្គលពេលទៅអីទៅតាមសក្តីពិតទៅខ្ញុំតាមសភាពពិតរបស់មនុស្សមនុស្សពួកខ្លះពួកគេមិនទាន់បានដកខ្លួនចេញចេញអំពីបុគ្គលដែលគេហៅថាពីលណាឬថាចេញអំពីទាំងធ្វើដែលហៅថាថោកទាបកាលណាបុគ្គលមិនទាន់ដកខ្លួនមិនទាន់ធ្វើខ្លួនឲ្យឆ្ងាយអំពីទាំងធ្វើអស់នំចេញពីបុគ្គលពួកអស់ហ្នឹងទេណាពួកគេគឺមិនអាចឈានទៅរកការសេពគប់បណ្ឌិតបានទេព្រោះហេតុហ្នឹងឯងបានជាប្រសាមពុតប្រើការទឿនប្រើការប្រាប់ចាត់ទុកថាជាការដាស់ទឿនជាដំបងថាដំបងដៃណាដើម្បីធ្វើឲ្យខ្លួនឯងនឹងភ្លឺស្វាងឲ្យមានមង្គលចូលខ្លួននឹងកំទាន់និយាយថាត្រូវគប់បណ្ឌិតដូចម្ដេចអញ្ចឹងកំទាន់និយាយថាត្រូវគប់បណ្ឌិតដូចម្ដេចឲ្យត្រូវប្រព្រឹត្តធម៌មិនដំបងដៃធ្វើខ្លួនឲ្យឆ្ងាយពីបុគ្គលខូចសិនព្រោះបុគ្គលខូចនោះវាជាប្រភពនៃសេចក្តីចង្រៃទាំងពួងកាលណាយើងមិនឃ្លាតឆ្ងាយអំពីបុគ្គលពួកអស់នឹងទេណាគឺថារឿងរ៉ាវគ្រប់យ៉ាងនឹងមិនចប់មិនហើយទេអាចនិយាយបានថាវាមិនមានពេលឲ្យយើងទៅរកបណ្ឌិតទៀតផងបើយើងនៅគប់នៅសមាគមនៅគប់រកនៅស្អិតល្មួតនៅចូលជើងជាមួយទាំងធ្វើអាក្រក់នៅចូលជើងជាមួយមនុស្សខូចទេណាគឺថាអត់មានពេលក្នុងការងើបក្បាលរួចចង់និយាយយ៉ាងវាអត់មានពេលក្នុងការងើបមុខរួចដល់ពេលយ៉ាងមិនចាំបាច់និយាយថាអ្នកឯងទៅរកបណ្ឌិតអ្នកឯងនោះគឺមិនអាចងើបមុខរួចទេដំបងដៃដើម្បីឲ្យខ្លួនឯងស្លាស់ត្រូវដកខ្លួនចេញពីបុគ្គលខូចសិនយ៉ាងបានជាប្រសាមពុតសំដែងថាអសេវនាចាពីលៀនណាស់ដំបងដៃនោះគឺកុំគប់បុគ្គលពីលដកខ្លួនចេញពីនឹងសិនទៅសង្ឃថាគ្រាន់តែដកខ្លួនចេញពីមនុស្សខូចនោះបានសេរី 50% បាត់កុំទាន់និយាយថាយើងទៅរកបណ្ឌិតបំពេញអីទៀតអញ្ចឹងព្រោះការចូលទៅរកបណ្ឌិតគឺជាការបំពេញសេចក្តីល្អបន្ថែមហាក់ដូចជាការទៅងូតទឹកអញ្ចឹងប៉ុន្តែបើយើងមិនទាន់ងើបពីផុកទៅងូតទឹកហ្មងអញ្ចឹងដំបងដៃយ៉ាងហោចណាស់ត្រូវងើបពីផុកសិនងើបពីផុកទៅហើយវាមិនទាន់ជ្រះទាំងស្រុងទេចាំយើងគិតដល់ទឹកតើត្រូវទៅងូតទឹកហ្មងអញ្ចឹងណាដកសាប៊ូហ្មងលាងខ្លួនហ្មងខែខ្លួនហ្មងស្លៀកពាក់ហ្មងហូបបាយហូបទឹកហ្មងធ្វើខ្លួនឲ្យស្រស់ថ្លាហ្នឹងប៉ុន្តែដំបងដៃនេះឯងត្រូវចេញពីផុកសិនណានិយាយនិយាយមកនោះត្រូវដកខ្លួនចេញពីផុកសិនណាបើខ្លួនឯងនៅលេចក្នុងផុកมันបាច់និយាយទេដល់ការទៅងូតទឹកมันបាច់និយាយទេដល់ការដកសាប៊ូដូចគ្នាសេចក្តីចម្រើនវាអាចមានទៅបានណាលុះណាតែយើងឃ្លាតឆ្ងាយពីរឿងអស់នោះសិនពីរឿងខូចនោះសិនឯការដែលយើងបានខ្លួនឆ្លាស់ចេញពីបុគ្គលខូចហើយត្រូវបំពេញសេចក្តីល្អមួយទៀតខ្ញុំត្រូវចូលទៅរកបណ្ឌិតនឹងដើម្បីចាប់យកធាតល្អរបស់បណ្ឌិតដើម្បីសិក្សាពីចំណេះដឹងបន្ថែមនៅសេចក្តីល្អមួយទៀតនោះនឹងចាំមកតាមក្រោយធ្វើយ៉ាងណាឲ្យខ្លួនឯងនឹងឃ្លាតឆ្ងាយពីពួកអស់នោះសិនបើមិនអញ្ចឹងទេវាតាមរំខានអញ្ចឹងជីវិតនឹងគឺថារកពេលដកឃ្លាមិនបានវាតាមរំខានវាជាប់តែរវល់តែក្នុងរឿងអស់នោះទៅវាងើបមុខលែងរួចអញ្ចឹងបកាដំបងត្រូវដកខ្លួនចេញពីកន្លែងខុសខុសសិនមេរៀនរបស់ប្រសាពុទ្ធព្រះអង្គសម្ដែងតាមលំដាប់យ៉ាងសូម្បីតែបេះដូងគេថាបេះដូងនៃពុទ្ធសាសនាដែលលោកនិយាយថាសัพពបាបាសអការណង្គសលាសោប្រសាមបទីនោះណាសច្ចតប្រយោតៈប៉ុណ្ណឹងវាមាន3លំដាប់ដំបងដៃការមិនធ្វើបាបទាំងពួងជារឿងចាំបាច់សម្ដៅយកសិលវាចាក់ទុច្ចរិតផ្លូវកាយផ្លូវចិត្តនឹងឲ្យសលាសិនពួកក្រូតគ្រៀតបាណាតិបាតន្ទាទៀនកាមេមិនបាច់ទៅនិយាយអីដល់រឿងការជំរះចិត្តផ្នែកកិលេសរាគៈដំរេកតណ្ហាអីផ្ទាល់ខ្លួនទេបានអ្នកឯងមិនតន់បញ្ឈប់អនុងបានណាបាណាតិបាតគំធំគំតន់ឈប់ធ្វើពេញបន្ទុកអតនីទានរកស៊ីគេងប្រវាញ់គេគំតន់ឈប់ហើយទៅនិយាយពីរឿងការជំរះកិលេសផ្នែកខាងក្នុងល្អិតមិនកើតដំរេកតណ្ហាមានអ្នកអីនោះវាមិនអាចទៅរួចទេត្រូវកំចាត់ពួកអាក្រូតគ្រៀតនឹងសិនឧបមាដូច
ដូចយើងវាមិនទាន់ចេញពីភពហើយសាប់ឲ្យយើងទៅងុយទឹកងុយមិនជ្រះវាកញ្ញាញ់ហ្មងត្រូវដកខ្លួនចេញពីភពសិនបានដល់ការងុយទឹកដូចគ្នាប្រសាងពុទ្ធសំដែងជាលំដាប់តពងដៃត្រូវមិនធ្វើបាបទាំងពួងឲ្យតែពួកទុច្ចរិតទាំងឡាយវាសិនបន្ទាប់មកកោសាឡាសូប្រសាងមកទៀតបំពេញសេចក្តីល្អគ្រាន់តែយើងដកខ្លួនចេញពីបាបមិនទាន់បំពេញសេចក្តីល្អវាគ្រប់ទេព្រោះសេចក្តីល្អខ្លះវាមិនអាចកើតឡើងបានដោយហេតុត្រឹមតែយើងដកខ្លួនចេញពីបាបទេមែនគ្រាន់តែយើងដកខ្លួនចេញពីបាបសាប់តែចម្រើនរុងរឿងទៅម្ដងវាមិនអញ្ចឹងទេមែនគ្រាន់តែយើងដកខ្លួនចេញពីបាបសាប់តែសេចក្តីល្អគ្រប់យ៉ាងសាប់មកហ្មងដូចគ្នាមែនគ្រាន់តែយើងឃ្លាតឆ្ងាយពីបុគ្គលពាលសាប់តែសេចក្តីចម្រើនចូលមកវឹបវឹបតែម្ដងមែនទេណាយ៉ាងបានជាប្រសាពុទ្ធបន្ថែមមួយទៀតថាគប់ទៅរោបណ្ឌិតប៉ុន្តែការដកខ្លួនចេញពីបុគ្គលពាលចេញពីមនុស្សខូចហ្នឹងវាជារឿងចាំបាច់ដំបូងមានគុលផ្សេងផ្សេងអាចនឹងមានបានអាចនឹងចូលមកបានលុះណាតែអ្នកឯងនឹងឆ្ងាយវានឹងសិនញោមអាចារ្យណាទាំងអស់គ្នាកុំឲ្យអាត្មាជឿថាញោមអ្នកសិក្សាដូចគ្នាណាដឹកគុណដែលសិក្សាដូចគ្នានោះបណ្ដាមានកលមានគុលសោទាំង38ប្រការហ្នឹងបើសិនបើបុគ្គលនឹងមិនតតដកខ្លួនចេញពីបុគ្គលពេលតែមានគុលទាំងប្រមាណទៀត37ប្រការទៀតអាចកើតទេដាច់ខាតមកអា37ប្រការទៀតហ្នឹងគឺថាត្រូវស្ទះដោយអារឿងទី1ហ្នឹងប៉ុន្តែការដកខ្លួនចេញពីបុគ្គលពាលចេញពីមនុស្សខូចបានសិនណាបានអាចជាឱកាសដល់មង្គលទាំង37ទៀតចាប់ចារណាមើលចុះអញ្ចឹងបានជាប្រសាពុទ្ធសំដែងដំបូងក៏នឹងមកទេវតាសួរអត់ទាន់និយាយអីទេទេវតាសួរបបសួរដោយសរុបណាបើពុតព្រះអង្គដល់ចម្រើនតើផ្លូវនៃមង្គលវាយ៉ាងម៉េចពួកទេវតាទាំងឡាយស្វែងរកក្នុងផ្លូវចេញវា12ឆ្នាំថើមមិនឃើញសោះប្រសាពុទ្ធនិយាយដំបូងគឺនិយាយពីរឿងដកខ្លួនចេញពីបុគ្គលពាលសិនដំបូងដៃគឺនឹងបណ្ដោយព្រោះបុគ្គលដែលបានធ្វើបែបនឹងហើយណាវាអាចជាឱកាសដល់សេចក្តីចម្រើនដល់មង្គលសេចក្តីចូលមកដកខ្លួនជាវិបុគ្គលពីបានអាចទៅរកបណ្ឌិតដកខ្លួនជាវិបុគ្គលពីទៅរកបណ្ឌិតហើយបានមានការចេះដឹងបានចេះសង្គ្រោះមេត្តាបិតាសង្គ្រោះបុត្រភរិយាឯណាយនៃវាមកតាមនឹងណារហូតដល់ឡាប់ហើយក្រោយនោះប្រសាពុទ្ធនិយាយពីរឿងការធ្វើចិត្តឲ្យផុតចាក់កិលេសទៅកាន់ដែនផ្សេងផ្សានោះជាមង្គលដល់ដំចុងក្រោយនិយាយពីរឿងនិព្វានហើយចុះបើយើងមិនទាន់ដកខ្លួនចេញពីមនុស្សខូចនោះទៅរកនិព្វានមិនដល់បងដៃត្រូវអញ្ចឹងបើយើងយកកន្លែងនឹងមកគិតណាបែបសង្គមយើងវិញណាដូចកណ្ណានិយាយបានលើកនិយាយពីរឿងការបង្កើតច្បាប់ប្រហារជីវិតថ្ងៃមុននិយាយតិចចុះបើសិនបើយើងបង្កើតច្បាប់ប្រហារជីវិតដើម្បីឲ្យអ្នកឯងនឹងខ្លាចកុំឲ្យមានការសម្លាប់មនុស្សដើម្បីកុំឲ្យមានការរំលោភសម្លាប់ទៀតឥឡូវបើថាมันខ្លាចទេដាក់ប្រហារជីវិតពេលតទៅទោះជាយ៉ាងក៏ដោយបើសិនបើអ្នកស្រុករបស់យើងណាវានៅស្និទ្ធស្នាលវានៅតែគៀកជាមួយរឿងស្រាយនិងតាមមានពួកគេมันอาจบัญชูบ่าเรื่องนองบ้านนี่ព្រោះកាណាស្រាយនឹងឆ្នាំញៀននេះដែលវាចូលទៅហើយណាវាធ្វើឲ្យមនុស្សនឹងលែងដឹងខុសដឹងត្រូវទាំងអស់ដល់តែមែនតែនេះលែងមានការគិតលែងមានសេចក្តីភ័យខ្លាចចំពោះច្បាប់នោះទៀតវាបានគិតថាគេប្រហាជីវិតខ្លួនឯងវាយ៉ាងម៉េចនោះវាអត់បានគិតដល់នោះទេគឺថាវាកពុលមុខមកយ៉ាងនិយាយចឹងឲ្យតែពួកអានឹងចូលទៅលែងដឹងអីទាំងអស់ទះតែងចង់អីធ្វើនឹងទៅយ៉ាងរឿងចាំបាច់ណាដើម្បីឲ្យអ្នកស្រុកយើងទទួលមកភាពភ្លឺស្វាងត្រូវដកខ្លួនចេញពីអនុងសិនបានយើងត្រូវបន្ថែមអាបន្ទាប់ពីពួកអ្នកឯងវាចាក់ស្រាឆ្នាំញៀនអស់នឹងហើយត្រូវបំពេញស្អីទៀតបន្ថែមដើម្បីឲ្យអ្នកស្រុកយើងកើតគុណធម៌ណាការសិក្សាអប់រំផ្លូវចិត្តបែបពុទ្ធសាសនាក្តីបែបសង្គមក្តីស្អីផ្សេងៗនោះវាអាចនឹងមានមកបានលុះណាតែពួកអ្នកស្រុកនោះឆ្ងាយពីស្រែនឹងឆ្នាំញៀនសិនបើថាអនុងនៅតែស្និទ្ធជាមួយអ្នកស្រុកណាធ្វើអីក៏ដោយក៏អាចកើតមង្គលដែរបង្កើតច្បាប់ហាមឃាត់កើតការអប់រំជាសាលាសិក្ខាសាលាឲ្យលោកទៅទូមានក្តីឲ្យនានាទៅនិយាយក្តីបង្កើតកម្មវិធីអប់រំអីមិនក្តីគឺថាវាលំបាកកណាមិនមែននិយាយថាវាមិនមានផលទេវាមានផលតិចណា
បើសិនជាយើងមិនតន់ដកខ្លួនចេញពីនងសិនណាអញ្ចឹងដបងដៃគឺកាត់ចោលហ្មងទៅកាត់ចោលរឿងស្រាកាត់ចោលអារឿងស្អីស្អីនងបដោយទៅវាដូចជាប្រសាពុទ្ធសំដែងថាដើម្បីកើតមង្គលផ្សេងផ្សេងទៅតដកខ្លួនជីវគោលពីលសិនណាកាលណាយើងនៅជាមួយអ្នកអញ្ចឹងណានៅគប់រោធរនងទេវាអរោផ្លូវចម្រើនឃើញទេវាស្ទះគ្រប់តែរឿងបដោយបើនិយាយឲ្យមែនតែនទៅដូចស្រុកយើងការសេពគប់មិនប្រទេសយើងសេពគប់បើសេពគប់ប្រទេសត្រូវបើសេពគប់ប្រទេសខុសតែចំមិត្តខុសមកជីវិតស្រុកខ្មែរខុសតាំងពីជំនាន់ដូតាមកតរលើនឹងសេពគប់បុគ្គលពីអត់រួចខ្លួនសោះដើម្បីឲ្យវាភ្លឺស្វាងណាតោះតែដកខ្លួនចេញពីពួកអស់ហ្នឹងសិនណាដបងដៃបើមិនចង់ទេរកផ្លូវចេញរួចទេអាយយើងចង់ស្រួលចង់សនុកចង់ចម្រងចម្រើនចង់ឲ្យស្រុកវាភ្លឺស្វាងឡើងវាទៅរួចអាពួកបាបប្រមិតនឹងវាទាញអស់កកយើងទៅនៅរុកជាដរាបញ៉ឹងការដកខ្លួនចេញពីបាបប្រមិតចេញពីមហាមិត្តអក្រក់អក្រៃអស់ហ្នឹងសិនបានវារួចខ្លួននឹងទៅតាមធម៌ព្រះប្រសាពុទ្ធនិយាយអញ្ចឹងការដកខ្លួនចេញពីបុគ្គលពេលសិនជាប្រធាននៃមង្គលអាហ្នឹងគ្រាន់តែធ្វើខ្លួនឲ្យចេញពីបុគ្គលពេលចាត់ទុកថាស្វាងរួចដូចយើងងើបពីភពអញ្ចឹងនៅក្នុងភពហ្នឹងវាកើតអីខ្លះវាកន្លងវាស្មោកគ្រោកណាវាកើតរោគអីគ្រាន់តែដកខ្លួនចេញពីភពមានន័យថាធ្វើខ្លួនឲ្យស្រាលមែនទេណាចាំយើងនិយាយដល់ការងូតទឹកដកខ្លួនថែសម្អាតតុបតែងកាយឲ្យវាភ្លឺស្វាងតាមនឹងទៀតប៉ណ្ណតបោកដៃត្រូវចេញពីភពជារឿងចាំបាច់ដូចគ្នានៅក្នុងស្រុកយើងបើសិនចង់ឲ្យអ្នកស្រុកយើងនឹងមានគុណធម៌អត់មានការរំលោភអត់មានការសម្លាប់ការបំពានចេះស្រឡាញ់រាប់អានគ្នាជួយគ្នាមិនកេងវាវាញ់គ្នាណាបំបត្តិហេតុវាសិនដកខ្លួនចេញមិនក្នុងសិនស្រាស្រុកយើងទៅដកហ្នឹងសិនបើមិនដកហ្នឹងទេទៅអប់រំទៅនិយាយទៅយកតងគាត់ជាពិសេសអ្នកផឹកស្រាមិនតែស្ដាប់លោកទេអ្នកណាអប់រំក្រោយគឺមិនខ្ចីហ្មងតែស្រាចោលគឺមិនខ្ចីហ្មងទោះជាព្រះអិនប្រពំណានិយាយក៏មិនយល់ដែរឆ្នាំញៀនជាងស្រាទៅទៀតឆ្នាំញៀនតែចូលទៅហើយដឹងស្រាច់គឺវល់វក់ពេញនឹងប្រោយលេចដឹងអីប្រោយការដែលធ្វើឲ្យអ្នកស្រុកយើងបានស្វាងចេះដឹងខុសដឹងត្រូវមកតាមដានរឿងនយោបាយប្រឹងប្រែងរៀនសូត្រអីធ្វើខ្លួនឲ្យវាស៊ីវិល័យដូចតែបរទេសផ្សេងផ្សេងណាឲ្យវាទាន់គេណាវាតោះតែកំចាត់អារឿងអស់នោះសិនស្រាស្រីលបាយកាស៊ីណូនោះបើថាមកដកអានឹងចេញទេមកដកពុកបាបប្រមិតចាំចាក់ចាំចុចអីទេគឺមិនចប់មិនរឿងទេមិនចប់មិនហើយទេការធ្វើខ្លួនចេញពីពួកអស់នោះសិនបានអាចរកផ្លូវស្វាងឃើញតែតាមមេរៀនព្រះគឺអញ្ចឹងកណាគិតអញ្ចឹងកណាគិតថាស្រុកយើងមិនអាចស្វាងទេបើចង់ឲ្យរងរឿងវាតោះដកខ្លួនចេញពីពួកខូចសិនបើមិនយ៉ាងទេអត់ស្វាងទេអាយើងចង់ល្អក៏ទៅរួចឲ្យអស់កកវិទ្យកកយើងជាប់មិនឲ្យងើមករួចទេយ៉ាងបានជាប្រសាពុតត្រូវទេវតាសួរថាបើពុតប្រអងឲ្យតើផ្លូវទៅរងមង្គលស្អីខ្លះទៅដបងតានិយាយរឿងនឹងដល់ចេញពីបុគ្គលពីលសិនបន្ទាប់បើបានទៅរកមដិតដូចថាយើងដកខ្លួនចេញពីពួកមនុស្សខូចអស់ហើយណាបានយើងចាប់ដើមរោគតើយើងគឺត្រូវចម្រើនដោយការដោយចំណេះដឹងចម្រើនដោយស្អីស្អីរោគបន្ថែមអានឹងជាការរោគបន្ថែមវាតោះខ្លួនយើងស្រាលបន្តិចសិនបានអាចរោគបន្ថែមចូលបានសក្តីហ្នឹងគឺអញ្ចឹងបានជាខ្ញុំកណាខំលើកកន្លែងហ្នឹងមកនិយាយញោមបានគិតទាំងអស់គ្នាថាសួរតើហេតុអីបានជាព្រះអង្គចាប់បាច់សម្ដែងអញ្ចឹងការមិនសេពគប់បុគ្គលពីល1ការចូលទៅរោគបណ្ឌិត1ជាមង្គលចុះមិននិយាយតែ1ហ្មងទៅទៅរោគបណ្ឌិតវាមង្គលបាត់អ្វីអ្វីគ្រប់យ៉ាងនៅតែបណ្ឌិតហ្នឹងហើយមិនគុំបច្ចុប្បន្នដកវិពាលអីថាបើមិនតាន់ដកវិពាលទេទៅណារួចអីអញ្ចឹងអាការចូលទៅរកបណ្ឌិតបានលុះតែបុគ្គលនឹងស្រាលវិពាលសិនគឺវាអញ្ចឹងមកដូចខ្ញុំកណាលើករឿងមួយសម័យព្រះដោយភាសារិច្បុតប្រមូកលៀនដបងដៃលោកមិនតាន់មានបានបួសទេអត់តាន់បានបួសក្នុងពុទ្ធសាសនាទេមិនតាន់បានស្គាល់ព្រះទេអញ្ចឹងណាលោកនៅសេពគប់ជាមួយនឹងគ្រូរបស់លោកឈ្មោះសាញ់ជ័យសាញ់ជ័យនោះគាត់ជាមច្ឆាតិទេគាត់មនុស្សមច្ឆាតិគាត់មានអ្នកធំ
គាត់គិតថាខ្លួនគ្រាន់នឹងរកផ្លូវត្រាស់ដឹងឃើញគាត់ប៉ណ្ណិតទាំងតែខ្លួនគាត់មិនដឹងអីសោះហ្នឹងណាហើយគាត់ប្របោលគាត់សវាកូនសិស្សរបស់គាត់ហ្នឹងមិនឲ្យទៅណាទេក្រៅពីគាត់ឲ្យទៅនៅក្នុងទឹកគ្រប់គ្រងពួកបណ្ណៈបែបលៀបបែបយុសការៈអីយ៉ាងចឹងមិនឲ្យគេចេញពីខ្លួនដល់ពេលភាសារិបុតវាមកកលៀនហៅថាអបនិស័យលោកខ្លាំងលោកទៅជួបជាមួយព្រះឧបទេសជាមួយនឹងព្រះអសជិតថេណាព្រះសារិបុតដល់ពេលស្ដាប់ធម្មទេសនាយោដឹងទៅលោកចង់ទៅជួបព្រះចង់បួសដល់ពេលយ៉ាងក៏ទៅប្រមូលកូនសិស្សមិត្តភ័ក្ដិរបស់ខ្លួនឯងហើយនឹងបបួលគ្រូនោះបបួលសាញ់ជ័យនោះថាលោកគ្រូទៅអត់ឥឡូវពពួនត្រាស់ដឹងហើយដោយព្រះទឹករះឡើងពីដើមឡើងកើតឥឡូវយើងទៅទៅយើងនឹងប្រហែលនឹង7ពេកទេទៅរកព្រះទៅភ្លឺជាងគាត់អត់ទៅគាត់ថាអត់ទេហើយគាត់សួរមកវិញថាឥឡូវមនុស្សល្ងង់ហើយមនុស្សឆ្លាតលើលោកមានបានណាច្រើនជាងសារិបុត្រលោកនិយាយពិតលោកថាមនុស្សល្ងង់ច្រើនជាងលោកគ្រូអើបើច្រើនជាងយើងនៅដល់3មនុស្សល្ងង់គាត់ថាចឹងយើងនៅដល់3មនុស្សល្ងង់អ្នកឯងប្រមូលពួកអ្នកឆ្លាតទៅរកសំណាក់គោដំទៅមានអ្នកគាត់ណាដល់ពេលយ៉ាងមិនដឹងធ្វើម៉េចដើម្បីឲ្យកើតមង្គលភាសារិបុត្រត្រូវចោលគ្រូចេញទៅមិនធ្វើម៉េចបើគ្រូទៅចឹងដែរទោះជាគ្រូក៏ត្រូវតែចេញដែរយកកូនសិស្សមិត្តភ័ក្ដិរបស់ខ្លួនទៅខ្លះជាមួយបំពុកលៀនទៅបួសក្នុងសំណាក់ព្រះទៅឯសាញ់ជ័យក៏នៅតែយ៉ាងទៅគាត់គាត់ថាបាញ់ទៅរកព្រះដូចប្រហែលយកផ្ដិលរបស់ពីងទឹកដាក់ទៅភ្លុំគ្មានណាស្គាល់ផ្ដិលទេពីងទឹកវាធំឧបមាខ្លួនឯងនឹងផ្ដិលប្រសាមពុះដូចពីងទឹកហ្នឹងឯងធ្លាប់តែចេះដឹងហឺហាថាមនុស្សគេស្គាល់ដឹងច្រើនឯពេញទឹកពេញដីហ្នឹងសាប់តែចូលទៅរកពពុះទៅដូចបាត់ស្រាក់ស្មីគាត់មាននេះអញ្ចឹងគាត់ជាបុគ្គលពីលអញ្ចឹងដល់ពេលអញ្ចឹងភាសារិបុតដើម្បីឲ្យកើតមង្គលដល់ខ្លួនលោកត្រូវដកខ្លួនចេញពីសាញ់ជ័យសិនបើលោកនៅក្នុងសំណាក់សាញ់ជ័យលោករកផ្លូវភ្លើងកើតទេលោកសុខចិត្តបដាច់ចេញពីគ្រូអ្វីដែលអាត្មាលើកឡើងហ្នឹងចង់ញោមបានយល់ថាបើជិនយើងដកខ្លួនចេញពីបុគ្គលពីលអត់បានគឺផ្លូវនៃមង្គលមិនបានទេសំបីការដឹកនាំប្រទេសក៏អញ្ចឹងដែរបើដកខ្លួនចេញពីពួកមនុស្សខូចពួកមិត្តខូចពួកអាកាន់ជើងខូចនឹងមិនបានទេនឹងស្រុកយើងអត់ទៅរួចទេបើយើងចង់ក៏ទៅមិនរួចដែរអូកកធាក់ទាញតម្លាក់គឺវាអញ្ចឹងចំណាយពីរឿងអ្នកស្រុកវិញក៏អញ្ចឹងឲ្យអ្នកស្រុកយើងភ្លឺស្វាងដឹងខុសដឹងត្រូវនឹងមានសិលធម៌ដូចជប៉ុនដូចអីជាដើមនឹងទៅរួចទេបើសិនមកបើដាក់ស្រានឹងឋានមានឲ្យពួកគាត់ទៅរួចទេវាអូកកហ្មងមិនមែនមិនចង់ហើយប៉ុន្តែមនុស្សក្នុងគណៈដែលស្វឹងនឹងគឺវាលេចដឹងអីវាលេចស្គាល់ចង់ឬមិនចង់អីទេមិនមែនមិនចង់ល្អគឺថាលេចដឹងថាល្អអាក្រក់មិនដល់យកបានជាស្រុកយើងខុសខើណាថ្ងៃមុនគេទៅផ្សាយម្នាក់នោះសុំម្ដាយរបស់ខ្លួនឯងរួមភេទមិនលោភអីមិនទេឲ្យកូនរបស់ខ្លួនទៅរកឯណាបានរកណាម្ដាយខ្លួនឯងទៅវិញម្ដាយខ្លួនឯងមិនព្រមនឹងចាប់លោកចាប់អីដល់ម្ដាយទ្រាំបានប៉ណ្ដឹងពលិអញ្ចឹងខូចខើមិនទេវាអាក្រក់ទទួលយកបានហើយសាក់ដល់ពេលទៅចាប់អ្នកនោះទៅសាក់សួរមើលទៅក្រៅទៅពីរឿងស្រាយនឹងឆ្នាំទៀតមកវិញវិញឆ្នាំបាយឆ្នាំបើកុំតែបាយឆ្នាំមកដល់ប៉ណ្ណឹងទេបើកុំតែបាយឆ្នាំមកដល់ប៉ណ្ណឹងទេបើកុំតែស្រាចូលខ្លួនមកដល់ប៉ណ្ណឹងទេវានៅដឹងខ្លាចគប់ច្បាក់ដឹងក្រែងគេនិយាយទៅនឹងបើកតិចស្ដាប់នៅខ្មាស់គេនៅអីយ៉ាងដែរអានឹងអាចតែជួយទប់ឲ្យមនុស្សនៅនឹងថឹងណាប៉ុន្តែពេលស្រាឆ្នាំមានចូលទៅអាយើងវាមិនតន់ដកចេញពីបុគ្គលពីលមិនតន់ដកចេញពីអាធរខូចហ្នឹងងើបមុខរួចទេខ្ញុំងើបមុខរួចទេរឿងប៉ັດគឺអញ្ចឹងអញ្ចឹងបានជាប្រសាមពុតសំដែងការកិច្ចចេញពីបុគ្គលពីលហ្នឹងជាមង្គលដល់ដំដំទៅធ្វើខ្លួនអញ្ចឹងហើយនិយាយពីរឿងការសេពគប់និយាយទៅនិយាយមកចង់បញ្ជាក់តែចុះគ្រាន់ដើរមួយគ្នាអង្គុយមួយគ្នាជប់មុខគ្នាថតរូបមួយគ្នាស្គាល់គ្នានិយាយគ្នានឹងជាការសេពគប់ឬយ៉ាងម៉េចខ្ញុំការសេពគប់សំដៅលើធោះពីរកុំឲ្យជ្រុលនិយមខ្លួនដើរជាមួយគ្នាគប់គ្នាដែរនោះដើរតែប៉ាតគេលៀបពណ៌គេណាអាយើងនឹងវាអក្រក់ក្រៃដែរយើងនិយាយចឹងពួកមនុស្សខ្លះជ្រុលនិយមណាអាត្មានិយាយចឹងជ្រុលពួកជ្រុលនិយមដបោឲ្យតែឃើញកន្លែងណាមិនត្រូវខ្លួនចឹងគ្រាន់តែថតរូបអីជាមួយដើរជាមួយនោះសោះតែអូចេះចុះស
ក្តានរឹកអីណាចូលមួយគ្នាបាទគេទៅអាក្រក់ទៅអោចាំទៅស្អីណាណីហ្នឹងយើងនឹងវាអត់យល់ការអីវាលេលើដែរនោះតាមពិតទៅការសេពគប់វិញវាសំដៅលើធម៌ពីរទោះបីជាញោមធ្វើការមួយគ្នាដើរមួយគ្នានិយាយគ្នាចិញ្ចែកគ្នាអីគ្នាណាប៉ុន្តែមនុស្សគេមានខួរជារបស់ខ្លួនណាគេដឹងថាអ្វីណាគួរប្រព្រឹត្តអ្វីណាមិនគួរប្រព្រឹត្តការសេពគប់ដែលហៅថាសេពគប់បានលុះតែប្រព្រឹត្តទៅក្នុងធម៌ពីរទី1កាន់យកទៅទេមានន័យថាយើងនឹងយល់តាមអ្វីដែលគេយល់ដែរមនុស្សខូចយល់មិនឯងយល់អញ្ចឹងកំណត់ដូចគ្នាមិនថាមនុស្សខូចយល់ផ្សេងយើងយល់ផ្សេងឯងគឺថាមនុស្សខូចយល់មិនឯងយល់តែអញ្ចឹងយល់ទៅតាមគេនោះបន្ទាប់ពីយល់ដល់ហើយធម៌ទី2គឺការប្រព្រឹត្តលុះណាចេញជាសកម្មភាពប្រព្រឹត្តឲ្យដូចបុគ្គលពីរនោះពីរនោះប្រព្រឹត្តមិនឯងប្រព្រឹត្តអញ្ចឹងពីរហ្នឹងបានបញ្ជាក់ថាបុគ្គលនឹងសេពគប់គ្នាបើត្រឹមតែការរាប់រងយាយស្ដីក្នុងនាមជាញាតិណាចុះវាមានញាតិពីរញាតិមិនពីរអញ្ចឹងណាមិត្តពីលមិត្តមិនពីលសិស្សពីលសិស្សមិនពីលអ្នករួមការងារពីលអ្នករួមការងារបណ្ឌិតវានៅប្រងព្រាតពេញទឹកពេញដីហ្នឹងវាគ្រាន់តែជាលោកប្រឡាក់ដែលការធ្វើការឬការនិយាយស្ដីឬការឲ្យដើរហៅមួយគ្នាហ្នឹងវាមិនមែនជាការគប់ធៀបទេអញ្ចឹងណាមានពេលខ្លះទៅបុគ្គលពួកខ្លះគាត់គិតថាខ្លួនគាត់ចូលទៅធ្វើរឿងបែបហ្នឹងណាចូលទៅបលោកប្រឡាក់ដោយមនុស្សទូទៅដើម្បីប្រើសមត្ថភាពក្នុងការទាញបញ្យលពួកអ្នកដទៃឲ្យមកយកដូចខ្លួនដើម្បីកែប្រែគេតែប៉ុណ្ណោះដូចប្រសាមពុទ្ធអញ្ចឹងណាមែនព្រះអង្គត្រាស់ដឹងឲ្យផុតចាកធម៌លោកីព្រះអង្គនៅគុលពោមិនរវល់សត្វលោកណាព្រះអង្គទៅបលោកប្រឡាក់ជាមួយព្រាហ្មណ៍សាមណៈអាមានការចែកឈ្នានេះគ្នាចែកបច្ចោគ្នានឹងក៏ប្រពុតចូលទៅដែរចូលទៅនិយាយតវ៉ាចូលទៅរយៈតៈជាមួយបុគ្គលអស់ហ្នឹងទីបំផុតអ្នកទាំងអស់ហ្នឹងគឺថាចាត់ទុកថាចាញ់ព្រាបប្រសាមពុទ្ធចាញ់ល្បិចមែនល្បិចកលឲ្យក្រោយគឺថាប្រសាមពុទ្ធបោកចាញ់យុទ្ធវិធីយុទ្ធវិធីទីបំផុតទៅមកយល់ធំប្រសាមពុទ្ធអស់លីងនេះអញ្ចឹងណាប្រសាមពុទ្ធចូលខ្លួនទៅប្រឡងអញ្ចឹងមិនមែនជាការគប់ធៀតអីនឹងសាមណៈព្រាបពួកអស់នោះទេតែព្រះអង្គប្រើការសេពគប់ចំពោះជូនទូទៅដើម្បីពួកឲ្យបញ្យលពួកអស់ទាំងអស់នោះណាហើយបើសិនជាយើងសង្កេតឃើញថាកំណត់ដោយគ្នាការគ្រប់គ្រងទាំងវើខូចនោះបានយើងហៅថានេះជាការគប់ហើយបញ្ជាក់ដោយធម៌ពីរគឺទិដ្ឋិនៃការប្រតិបត្តិបើត្រឹមតែការរាប់បាននេះទូទៅវាមិនមែនជាការគប់ទេវាមិនមែនជាការស្រោបធៀតអីនោះទេយើងនឹងគុំឲ្យបកកែជុលនិយមដើរបាតគេបាតឯងពេកវាធ្វើឲ្យគុំខ្មែរជ្រួតទៅគ្នាប្រយោជន៍ស្អីយូរយូរទៅកើតតបពួកជេរគ្នាបានការស្អីយូរយូរទៅដូចគ្នាក្តីសក់ទេមានតែរឿងក្តៅក្រហាយខំគ្នាឯងទៅមកទៅមកនោះហ្នឹងជាស្អីធុញថប់អស់រឿងអស់ហ្នឹងការសេពគប់ត្រូវគិតអញ្ចឹងញោមអាត្មាប្រើពាក្យស្រួលស្ដាប់ទេញោមចង់និយាយថាប្រសាមពុទ្ធលបួងសត្វលោកទាំងអស់ហ្នឹងឲ្យលងកលរបស់ព្រះអង្គដើម្បីព្រះអង្គបញ្យលធម៌កុំយកពាក្យថាបោកໄວ້ទៅនិយាយណាអាត្មានិយាយនោះកុំឲ្យទៅចាប់ពាក្យអញ្ចឹងទេតិគូនថាប្រសាមពុទ្ធបោកចាត់ជ្រុលទៅអញ្ចឹងអាញោមនិយាយឲ្យស្ដាប់ភាសាបេះដូងនេះផងអាត្មាខ្លងចង់និយាយឲ្យស្រួលស្ដាប់ថាប្រសាមពុទ្ធមានពេលខ្លះព្រះអង្គធ្វើខ្លួនឲ្យអ្នកស្រុកនោះមិនដឹងថាព្រះអង្គចូលទៅដើម្បីអីទេហាក់ដូចជាចូលជើងជាមួយនឹងប៉ុន្តែត្រឹមតែដើម្បីទាញសត្វលោកឲ្យងាកមករកធម៌ចាត់ទុកថាធ្វើសត្វលោកឲ្យចាញ់កលព្រះអង្គអញ្ចឹងព្រោះព្រះអង្គឆ្លាតជាងអានោះវាអញ្ចឹងតែមិនមែនទៅបោកប្រាស់ដូចយើងទេនេះក៏បោកនោះក៏បោកពុតបោកដែរចាត់ថាអញបោកដែរដូចតែព្រះដែរវិញចាត់ទៅទៅអញ្ចឹងមែនទេញោមប្រចាំអញ្ចឹងណាឥឡូវខ្ញុំកណានិយាយកន្លែងនឹងមួយចំណុចនឹងប៉ណ្ណឹងសិនចុះដោយសារពេលវេលាមានកំណត់ចាំមានពេលក្រោយទៀតប្រសិនបើការឡាយនឹងនៅតែបន្តក្នុងវិសុទ្ធនោះទេខ្ញុំកណានឹងនិយាយតពីកន្លែងហ្នឹងខ្ញុំអធិស្ឋានដល់ញោមអ្នកស្ដាប់ផងអាចថាបានស្ដាប់តព្រោះមិនដឹងថាត្រូវបានចូលឡាយតរហូតឬអត់រឿងមង្គលនឹងបើមានពេលដែលត្រូវចូលឡាយទៀតនិយាយទៀតអាត្មានឹងនិយាយតព្រោះកន្លែងនឹងត្រូវអធិប្បាយលើសពីនឹងថែមទៀតដើម្បីញោមបានយល់ណាឥឡូវចម្រើនពរញោមប៉ណ្ណឹងសិនចុះមាសការលោកម្ចាស់ដែលចូលរួមស្ដាប់បុគ្គលនីតិនឹងឲ្យលោកម្ចាស់អ្នកសម្របសម្រួល
កណាសាធុទានសាធុសូមអរគុណចំពោះព្រះភិក្ខុចន្ទបយោរមចន្ទាដែលបាននិមន្តបកស្រាយពាក់ព័ន្ធនៅក្នុងមង្គលត្រង់ចំណុចថាអសេវនាចពាលានាំងបណ្ឌិតានាញ់ចសេវនាអេតាមាំងកលមុតតមាំងទី1ការមិនសេពគប់បុគ្គលពាលជាមង្គលដល់ដំទី2សេពគប់បុគ្គលជាបណ្ឌិតជាមង្គលដល់ដំមុននឹងចូលក្នុងន័យនេះអាត្មាសូមបញ្ជាក់ញាតិញោមពុទ្ធបរិស័ទបន្តិចក្នុងន័យខាងដើមក្រែងលោញាតិញោមខ្លះដែលទើបតែចូលស្ដាប់ក្នុងថ្ងៃនេះມັນបានដឹងថាតើអ្វីជាមង្គលអញ្ចឹងគ្រាន់តែចង់បញ្ជាក់ពាក្យថាស្អីជាមង្គលពាក្យថាមង្គលមង្គលនេះប្រែថាសិរីសួស្តីប្រែថាសុភ័ក្រមង្គលប្រែថាសេចក្តីសុខហើយមាន2យ៉ាងសុខផ្លូវកាយនោះមួយនិងសុខផ្លូវចិត្តនោះមួយនឹងនេះជាអត្តន័យនៃពាក្យថាមង្គលបើកុំឲ្យញាតិញោមច្រឡំឮមង្គលមង្គលហ្នឹងហាក់ដូចជារឿងអីខាងក្រៅផ្សេងផ្សេងអញ្ចឹងទៅដូចថាລະបស់ហ្នឹងវាកើតចេញពីពពួកអរុកអរៈអ្នកតាឬក៏របស់ខ្លាំងពូកែស័ក្តិសិទ្ធិឯណាមួយអញ្ចឹងទៅតាមពិតមង្គលហ្នឹងវាកើតចេញអំពីទង្វើរបស់យើងដោយខ្លួនឯងជាក់ស្ដែងដោយរឿងថ្មីថ្មីនេះមកពីយើងដាក់មង្គលនៅលើអ្នកដតីផ្ដាល់សុកផ្ដាល់ទុកឲ្យដូចជារឿងហោរាប្រហែលថ្ងៃមុនលោកចាស់មានបានមើលព័ត៌មានណាបានមើលនិយាយហើយណានឹងរឿងហោរាហ្នឹងញាតិញោមបានដឹងទាំងអស់គ្នាហើយរឿងជាក់ស្ដែងដែលយើងឃើញក្នុងសង្គមរបស់យើងនាំទៅឲ្យលោកប្រសិទ្ធឲ្យរស់ស៊ីមានបានចេះមួយចុះមួយដល់ពេលលោកនឹងវាប្រសិទ្ធទៅមិនដឹងម៉េចរាសីនឹងវាមិនឡើងសោះមានអីអាការមកដើមក៏ភ្លើងក្របពីរក្របបច្ចេកជើងរត់វិសមិនតាន់អានឹងរឿងអីញោមរឿងទី1អ្នកផ្ដាល់ឲ្យនឹងមិនស្គាល់មង្គលនឹងស្អីពិតប្រកបខ្លួនឯងនឹងមួយទី2អ្នកទៅល្ងឹតល្ងងទៀតចង់បានតែសេចក្តីសុខពីអ្នកដតីផ្ដាល់ឲ្យដល់ពេលមិនបានដូចចិត្តវាទៅជាកើតទូម្នោះជាមួយនឹងអ្នកផ្ដាល់ឲ្យចឹងទៅអញ្ចឹងក្នុងមង្គលថ្ងៃនេះត្រង់ចំណុចទី1ដែលលោកម្ចាស់បានលើកឡើងមិញខ្ញុំកណាសូមសង្ខេបឲ្យបើខុសទាស់យ៉ាងម៉េចសូមលោកម្ចាស់ជួយកែតម្រូវលោកបានលើកថាដែលហៅថាមង្គលដោយការមិនសេពគប់បុគ្គលពាលត្រង់ចំណុចថាមុននឹងយើងអាចសាងនៅមង្គល37ប្រការទៀតបានវាតល់តែយើងនឹងដកខ្លួនពីបុគ្គលពាលសិនលោកប្រៀបឧបមាដូចជាយើងដែលត្រាំនៅក្នុងភក់ក្នុងជ្រំក្នុងផុកដែលយើងកំពុងតែប្រឡាក់ដោយភក់ដោយជ្រំទាំងអស់នោះដោយគ្រាន់តែយើងមិនទាន់បានងើបចេញពីភក់ហើយបើយើងចង់ចាក់ទឹកក៏យើងមិនអាចជម្រះភក់នោះបានដែរព្រោះយើងត្រាំនៅក្នុងភក់នោះស្រាប់ហើយអញ្ចឹងក្នុងន័យទី1នេះគឺយើងត្រូវងើបពីភក់សិនមានន័យថាយើងត្រូវវាចាកការសេពគប់ចំពោះបុគ្គលគេហៅថាពាលសិនតោះយើងងើបចេញពីភក់ពីជ្រំសិនអានឹងទើបយើងអាចជម្រះមន្ទិលកាយរបស់យើងនឹងបានស្អាតចូលទៅក្នុងចំណុចទី2លោកថាសេពគប់បណ្ឌិតជាមង្គលដល់ដំញាតិញោមដឹងហើយការសេពគប់បណ្ឌិតនឹងយ៉ាងម៉េចគឺតែងតែនាំឲ្យយើងដល់នៅសេចក្តីចម្រុងចម្រើនសពគ្រប់ប្រការណានឹងចូលរួមសង្ខេបប៉ុណ្ណឹងហើយដោយសារម៉ោងពេលយើងមិនទាន់អស់ទេខ្ញុំកណាក៏សូមអរតនានិមន្តព្រះភិក្ខុវិរិយសេខោសេពិសិដ្ឋកណាសូមនិមន្តចូលរួមបន្តនៅក្នុងប្រធានបទនេះដដែលកណាសូមអរតនានិមន្តសូមអ
ព្រះអង្គទាំង២អង្គបងបរិយព្រះអង្គចន្ទ្រាបានបកស្រាយពីប្រធានបទការមិនតែភពនៅមនុស្សអាក្រក់ជាហេតុនាំមកនៅសេចក្តីសុខនាំមកនៅមង្គលមង្គលដូចព្រះអង្គបានសម្ដែងមិញហើយគឺគេយើងអាចថាជាបុណ្យកុសលឬក៏ជាសេចក្តីសុខអញ្ចឹងទៅពាក្យថាមង្គលគឺការវាឆ្ងាយពីមនុស្សអាក្រក់វាអាចនាំមកនូវសេចក្តីសុខវាជាការពិតដែរមនុស្សអាក្រក់ដែលយើងទៅរាប់អានមនុស្សអាក្រក់វាតែងទៅនាំមកមានបញ្ហាដល់ខ្លួនឯងទោះបីយើងមិនទាន់បានធ្វើអំពើអាក្រក់នៅខ្លួនឯងមែនការដើរជាមួយមនុស្សដែលវាតែងតែនាំនូវបញ្ហាតែងតែនាំយើងទៅឲ្យអាក្រក់ហ្នឹងវាមិនមានសេចក្តីសុខដល់ខ្លួនយើងទេចាំព្រះសម្ពុទ្ធព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យជាឆ្ងាយដល់មនុស្សអាក្រក់ខ្ញុំគាត់មិនចង់បកស្រាយទេចង់សួរសំណួរទៅព្រះអង្គចន្ទ្រាវិញថាវាហាក់បីដូចជាខ្លួនយើងនឹងវាពឹងផ្អែកទៅលើគេទាំងស្រុងដូចជាយើងផ្ញើសេចក្តីសុខទៅលើគេទាំងសុខទុកទៅលើគេទាំងស្រុងយ៉ាងម៉េចគាត់ថាបានព្រះអង្គមិនឲ្យយើងទៅសាយគប់នៅបុគ្គលដែលមិនល្អហ្នឹងព្រះអង្គថាយើងទីពឹងខ្លួនឯងហេតុអីក៏យើងបើយើងខ្លួនឯងច្បាស់លាស់ហើយមិនក៏បងមិនឲ្យយើងទៅរាប់អានមនុស្សអាក្រក់ទៀតខ្ញុំគណៈមិនបកកាយសួរសំណួរថាត្រូវខុសយ៉ាងម៉េចបងយល់បានសូមនមស្ការលោកម្ចាស់ព្រះថេរៈគ្រូព្រះអម្ចាស់ម្ដងទៀតដែលចូលរួមស្ដាប់ហើយនឹងថ្វាយគុំលោកបងម្ដងទៀតខ្ញុំគណៈយល់អំពីអ្វីដែលលោកបងចង់និយាយបញ្ជាក់ញោមបន្តិចលោកម្ចាស់លោកបងដែលចូលរួមលោកបងចង់សួរអំពីថាធម្មតាប្រសាមពុទ្ធបង្រៀនឲ្យពឹងខ្លួនឯងទៅហើយការពឹងខ្លួនឯងនិយាយក្នុងន័យថាម៉េចសោកទុក្ខសេរីសួស្ដីឬអពមង្គលយ៉ាងណាវានៅលើជើងហើយបើសិនជាប្រសាមពុទ្ធបង្រៀនឲ្យយើងពឹងខ្លួនឯងចឹងទៅហើយសួរថាហេតុអីបានជាព្រះអង្គទៅប្រាប់មកជន់ទៀតថាតែមកជន់ទៀតចុះប្រាប់ជារឿយៗថាត្រូវដកខ្លួនចេញពីបុគ្គលពាលយ៉ាងហ្នឹងណាអាកន្លែងហ្នឹងមើលទៅហាក់ដូចជាថាចុះយើងនឹងអាស្រ័យសោកទុក្ខលើបុគ្គលពាលឬយ៉ាងម៉េចគឺសេចក្តីនឹងវាអញ្ចឹងមែនបងសូម្បីតែប្រសាពុទ្ធបានបង្រៀនថាមង្គលវានៅលើយើងអពមង្គលក៏វានៅលើយើងគ្រប់យ៉ាងគឺវានៅលើយើងធរកើតចេញពីហេតុយើងអ្នកសាងហេតុទោះជាប្រសាពុទ្ធបង្រៀនអញ្ចឹងក៏ដោយតែសัตว์លោកក៏អត់បានយល់កន្លែងនឹងគ្រប់គ្នាទេវានៅតែមានអ្នកដែលកវាត់ចោលខ្លួនឯងមិនរកមង្គលដោយខ្លួនឯងហើយទៅពឹងលើអ្នកដតីចុះបើអ្នកដតីនោះជាបណ្ឌិតអានោះមិនអីទេណាគេចេះថាអោសយើងទៅទោះថាវាយើងវាមិនបានភ្លឺខ្លួនឯងក៏គេមិនអោសយើងទៅរកកន្លែងខុសដែរសេចក្តីប៉ិនអញ្ចឹងការទៅអាស្រ័យមិត្តការទៅអាស្រ័យអាចារ្យអាស្រ័យគ្រូអាស្រ័យម៉ែឪអាស្រ័យអ្នកដឹកនាំប្រទេសអាស្រ័យអីក៏ដោយប៉ះសិនបើយើងមិនបានភ្លឺស្វាងដោយខ្លួនឯងមិនដែរបុគ្គលដែលដឹកនាំយើងនឹងជាមនុស្សល្អណាយើងក៏មិនកើតទុកដែរហើយនិយាយបានថាយើងមិនកើតទុកទេគ្រាន់ថាបញ្ញាស្មារតីរបស់យើងវាមិនត្រូវបានចម្រើនពួកយើងបានគិតយើងបានយល់ដឹងខ្លួនឯងប៉ុន្តែពួកគេមិននាំយកទៅមិននាំយើងទៅរកទុកទោសទេចុះបើសិនជាបុគ្គលដែលយើងទៅពឹងពាក់នោះដែលយើងផ្ញើខ្លួនទាំងស្រុកនោះទៅជាមនុស្សអាក្រក់ទៅវិញហើយមនុស្សអាក្រក់វាមានច្រើនណាវាមានច្រើនដូចក្របផ្កាយអញ្ចឹងណាហើយមនុស្សល្អវាមាន1 2ដូចប្រច័ណ្ឌអញ្ចឹងទៅអានោះគិតយ៉ាងម៉េចវិញខ្លួនយើងទាំងស្រុកនោះមិនត្រូវបានគេអូសទៅកាន់នរោះអញ្ចឹងបានជាប្រសាមពុតនោះតឿនសัตว์លោកថាឲ្យដកខ្លួនចេញពីបុគ្គលពាលសិនទៅប្រសិនបើត្រូវការស្វែងរកមង្គលសេរីសុខស្ដីដល់ខ្លួនអញ្ចឹងណាព្រោះកាលណាយើងចូលទៅរកបុគ្គលពាលហើយយើងអត់មានសមត្ថភាពក្នុងការពិចារណាវែងញែកថាអ្នកនោះជាមនុស្សបែបម៉េចមិនដឹងថាកន្លែងណាគួរកាន់យកមិនគួរកាន់យកអានោះវាគ្រោះថ្នាក់
ចឹងណាបានជាព្រះអង្គឲ្យយើងដកខ្លួនចេញពីកន្លែងហ្នឹងសិនហើយគប់ទៅរកបណ្ឌិតពាក្យថាគប់ទៅរកបណ្ឌិតនេះសោតសំបញ្ជាក់ទៀតមិនមែនជំទាស់នឹងពុទ្ធដីកាដែរព្រះអង្គណែនថាចុះហើយសេរីសុស្ដីវានៅលើយើងឯងមានគោលគ្រប់យ៉ាងកើតនៅលើយើងមិនក៏ឲ្យទៅរកបណ្ឌិតទៅអីថាមកពីនៅលើយើងនោះបានទៅរកបណ្ឌិតហើយការទៅរកបណ្ឌិតមិនទៅតោងកកគេសាងឲ្យណាមិនមែនថាព្រះអង្គឲ្យទៅរកបណ្ឌិតកើតជាមង្គលសម្រាប់យើងអត់ធ្វើអីសោះឃើញអ្នកចេះអ្នកដឹងលោកណាជាបណ្ឌិតអ្នកប្រាជ្ញអីណាទៅសម្រាប់ខ្លួនឯងទៅតោងគេយកមកអត់រវល់អីឲ្យគេជួយយ៉ាងមកក៏មិនមែនដែរមិនមែនមានអីយ៉ាងនេះគឺប្រសាមពុទ្ធនិយាយដោយសង្ឃឹមឃើញថាម៉េចសង្ឃឹមឃើញថាពួកសត្វលោកដែលចូលទៅរកបណ្ឌិតទៅកែងលោកគេផ្ដាល់ចំណេះដឹងឲ្យគេផ្ដាល់ភាពភ្លឺស្វាងដូចសត្វលោកពឹងប្រពន្ធអញ្ចឹងណាមែនព្រះអង្គថាសត្វលោកចូលមកចូលតោងយើងយើងមានរិទ្ធមានអំណាចយើងជាអ្នកត្រាស់ដឹងយើងអ្នកសក់សាងសក់ឲ្យអ្នករាល់គ្នាមែនអញ្ចឹងទេប្រសាមពុទ្ធអាចនិយាយបានថាព្រះអង្គហៅសត្វលោកឲ្យមករកព្រះអង្គថាអញ្ចឹងទៅចុះព្រះអង្គឲ្យសត្វធ្វើយ៉ាងណាឲ្យសត្វលោកងាកមករកព្រះអង្គដើម្បីស្ដាប់ការបញ្យល់របស់ព្រះអង្គតែប៉ុណ្ណោះមិនមែនព្រះអង្គមិនត្រូវការទេព្រះអង្គត្រូវការសត្វលោកងាកមករកព្រះអង្គព្រះអង្គមានពេលខ្លះច្រើនកន្លែងណាច្រើនវិធីណាដែលព្រះសាមពុទ្ធសំដែងមកហើយនឹងបញ្ជាក់ឲ្យឃើញថាព្រះអង្គកំពុងតាក់ទាញសត្វលោកឲ្យងាកមករកព្រះអង្គពុទ្ធវិជាការងាកបងមនុស្សល្អព្រះអង្គធ្វើវិធីច្រើនយ៉ាងដូចការសំដែងរិទ្ធអញ្ចឹងខ្ញុំគិតថាលើកពីសំដែងរិទ្ធចុះការសំដែងបញ្ហាសំដែងរិទ្ធមិនមែនបានជាប្រយោជន៍ដល់នរណាទេប៉ុន្តែដើម្បីតាក់ទាញទឹកចិត្តពួកមនុស្សដែលលុះនៅក្នុងធរអាហ្នឹងឲ្យមកកើតនៅសេចក្តីអើពើនេះហាក់ដូចជាការចាប់យកនៅប្រជាប្រិយភាពរបស់ប្រពុតយ៉ាងហើយចូលមករកប្រពុតមានសัตว์លោកមិនតិចអ្នកទេដែលជ្រួលជើមទៅក្នុងរឿងរដ្ឋអំណាចណាពេលណាឃើញប្រសាមពុតជាមនុស្សអស្ចារ្យរដ្ឋអំណាចអីយ៉ាងទៅស្រាប់តែនឹកឃើញងាកមករកស្ដាប់ប្រសាមពុតគាត់ថាប្រពុតអស្ចារ្យដល់ពេលមកស្ដាប់ប្រសាមពុតបញ្យល់ជាធរអាទៅវិញអាហ្នឹងវាអញ្ចឹងណាអត្រង់ចំណុចអនឹងខ្ញុំកណាលើកមកបញ្ជាក់ឲ្យឃើញថាប្រសាមពុទ្ធត្រូវការឲ្យសត្វលោកងាកមករកព្រះអង្គប៉ុន្តែមិនមែនមកតោងព្រះអង្គមិនធ្វើអីខ្លួនឯងទេគឺមកដើម្បីព្រះអង្គប្រទេនឹងការយល់ដឹងឲ្យដល់ពេលពួកគេស្ដាប់ទៅមានការយល់ដឹងយកទៅធ្វើខ្លួនឯងនោះបើខ្លួនឯងវិញចូលឡាមេរៀនដងដែរព្រះអង្គថាសក់ទុកវានៅលើយើងណាហើយព្រះអង្គសម្ដែងថាត្រូវគប់រកបណ្ឌិតនោះគឺមកដើម្បីយ៉ាងទៅមកដើម្បីធ្វើខ្លួនឯងនោះហើយចុះបើមកឲ្យមិនស្ដាប់មកឲ្យមិនគិតមកឲ្យមិនមើលគេអាណាជួយបានព្រះណាក៏ជួយបានដែរអានេះវាអញ្ចឹងតើអញ្ចឹងកន្លែងហ្នឹងក៏គ្មានអីជំទាស់គ្នាដែរគឺព្រះអង្គឲ្យយើងពឹងខ្លួនឯងសក់ទុកនៅលើយើងព្រោះហេតុតែនៅលើយើងនឹងឯងបានជាព្រះអង្គប្រាប់យើងឲ្យទៅរកបណ្ឌិតទៅឲ្យទៅស្ដាប់គេទៅទៅគិតតាមគេនោះទៅទៅពិចារណាពាក្យដែលគេនិយាយនោះទៅរកខុសរកត្រូវទៅបដិបត្តិខ្លួនឯងទៅអាត្រង់នោះក៏ឈ្មោះថាបានពឹងបណ្ឌិតដែរព្រោះដោយសារគេជាហេតុអញ្ចឹងតែមិនមែននិយាយក្នុងន័យថាឲ្យយើងទៅលោតតោងកកគេគេអ្នកសាងសក់ឲ្យទេមិនអញ្ចឹងទេយ៉ាងខ្ញុំកណាចូលរួមឆ្លើយប៉ុណ្ណឹងចុះលោកបងតាមសំគាល់មានឲ្យលោកចាស់អ្នកសម្របសម្រួលដើម្បីបង្ក្រប់ម៉ោងពេលវេលាមានកំណត់ខ្ញុំអធិស្ឋានកណាសាធុសូមអរគុណចំពោះលោកចាស់សាជាថ្មីម្ដងទៀតអឺលោកបងសេពិសិដ្ឋប្រហែលជាចាប់ចម្លើយដែលលោកឆ្លើយបានហើយលោកបងទទួលយកបានទេអឺលោកបងចាប់បាត់បានទេឫសាមិញអត់បានស្ដាប់មកលោកខលមកកណាកណាសាធុរបស់កណាសាធុសាធុកណាណាសូមអរគុណចំពោះព្រះភិក្ខុវិរិយសេខោសេពិសិដ្ឋជាប្រធានមូលនិធិពិសិដ្ឋក៏ដូចជាសូមថ្លែងអំណរគុណចំពោះព្រះភិក្ខុចន្ទបយោរមចន្ទរាដែលបាននិមន្តជាធម្មវេក្មិននៅក្នុងព្រឹកនេះ
ដោយសារពេលវេលាខ្លីចឹងខ្ញុំកណាអាត្មាភាពគ្រាន់តែសូមសង្ខេបនៅអ្វីដែលព្រះភិក្ខុចន្ទបយោរមចន្ទរាលោកបានលើកឡើងពីខាងដើមសារជាថ្មីម្ដងទៀតដើម្បីបញ្ជាក់ប្រកេននិងចម្រើនពរចំពោះញាតិញោមពុទ្ធបរិស័ទដែលបាននឹងកំពុងចូលមើលនិងចូលស្ដាប់តាមវិទ្យុក្តីតាមប្រព័ន្ធបណ្ដាញសង្គម Facebook ទាំងអស់គ្នាផងដែរថានៅក្នុងមង្គល38ប្រការដែលខ្មែរយើងទំលាប់តែងតែនិមន្តលោកណាពេលដែលប្រពកម្មវិធីអីមួយមួយចឹងទៅទំលាប់ខ្មែរយើងជាពិសេសញោមអាចារ្យហ្នឹងក៏តែងតែនិមន្តលោកតាដេគុណសូមមន្តពហុទេវៈឆ្លងតិចមកមិនដឹងថាគាត់នឹងយល់ថាការសូត្រពហុទេវៈឆ្លងទៅវាបានទៅជាស្អីទេប៉ុន្តែតាមការយល់របស់ខ្ញុំកណាអាត្មាភាពផ្ទាល់អាត្មាគាត់ថាការដែលប្រសងលោកស្វាត់ជាមង្គល38ប្រការហៅថាពហុទេវៈពហុទេវៈហ្នឹងណាញោមគឺសូត្រដើម្បីឲ្យញាតិញោមនឹងបានចេះដឹងអំពីរឿងមង្គលនៅក្នុងជីវិតហ្នឹងថាតើញោមត្រូវធ្វើយ៉ាងម៉េចបដិបត្តិយ៉ាងម៉េចដើម្បីឲ្យវាកើតទៅជាមង្គលនៅក្នុងជីវិតហ្នឹងតួយ៉ាងដូចប្រសងលោកស្វាត់ជាយនៅខាងដើមថាអសេវនាចពាលៀនังបណ្ឌិតានังចសេវនាពោជាចពោជនីយានังអេតមង្គលមតមង្គក្នុងឃ្លាទី1នេះគឺមានន័យជាភាសាខ្មែរយើងថាការមិនសេពគប់ពីលនឹង1ការសេពគប់បណ្ឌិតនឹង1បូជាចំពោះបុគ្គលដែលគូបូជានឹង1ទាំង3នេះហៅថាជាមង្គលដល់ដំមានន័យថាជាសេចក្តីសុខសេចក្តីចម្រើនកាលណាបើសត្វលោកទាំងអស់បានប្រណិប័តទៅតាមនឹងគឺថាឈ្មោះថាបានសាងសេចក្តីសុខឲ្យខ្លួនឯងដោយមិនចាំបាច់ញោមទៅពឹងលើលោកស្រោចទឹកមិនចាំបាច់ទៅពឹងលើខ្សែយន់មិនចាំបាច់ពឹងទៅលើមន្តអាគមគាថាអីក៏អាចកើតសេចក្តីសុខទៅបានដែរនឹងហើយតួយ៉ាងថ្មីថ្មីនឹងញាតិញោមប្រុសស្រីក្នុងបណ្ដាញសង្គម Facebook នឹងឃើញចាក់ស្ដែងហើយនឹងហើយប្រសងរួតចូលប៉ុសបលិសស្ងមិនតាន់ញោមណាម្នាក់នោះមុនលោកឲ្យស្អីណាប្រសិទ្ធីឲ្យរស់ស៊ីមានបានវាធ្លាប់តែដាក់ទៅឡើងដាក់ទៅឡើងដល់ម្ដងហ្នឹងមិនដឹងម៉េចរាសីនោះដាក់វាមិនឡើងសោះ2ឆ្នាំជាងមានអីញោមក៏ភ្លើងអាខ្លៃមកដើម2គ្រាប់មកដល់កត់លោកស្រែកជេរផងអីផងគម្រាមរាប់បាញ់លោកអាហ្នឹងជាទោសចឹងញាតិញោមជាទោសចឹងទាំងអ្នកផ្ដាល់ឲ្យក៏មិនយល់ទាំងអ្នកមករហ្នឹងក៏ល្ងងទៅទៀតចឹងបានប្រសាមពុតលោកថាទី1បើអ្នកឯងចង់បានមង្គលណាដកខ្លួនឲ្យឆ្ងាយពីបកគោលពីលដកខ្លួនសិនចង់ឲ្យកាយស្អាតចង់មិនអោយកាយនឹងវាប្រឡាក់ប្រឡោះងើបចេញពីភពពិភពពីច្រមសិនដកខ្លួនពីបកគលពីលបានហើយដោយការលើកឡើងរបស់ព្រះភិក្ខុរមចន្ទរាអញ្ចឹងថាអ្នកញោមចង់សាងសេចក្តីល្អមិនបើឆ្នាំញៀនពេញប្រទេសបាស្រាផឹកនឹងបែកម៉ាំគ្រប់កលែងគ្រប់តូបជាពិសេសយើងដឹងហើយស្រុកខ្មែរយើងឲ្យតែមានកម្មវិធីបុណ្យជាតិបុណ្យអីមួយមួយនឹងញោមមើលតាមតូបស្អីដែលលក់ច្រើនជាងគេនៅស្រុកស្រែគឺស្រានឹងឯងដែលលក់ច្រើនជាងគេតាមតូបនីមួយមួយថ្មឃើញជិះទៅណាក៏ដោយតាមតូបមួយមួយអ្វីដែលអ្នកលក់នឹងគេយកមកលក់ច្រើនជាងគេគឺស្រានឹងត្មងគេដាក់ stock ពេញតូបនឹងហើយអត់ដែលនៅទេខ្ញុំដាក់ប្រមាណកេះក៏មិនដែលនៅទេរឿងស្រានឹងមួយវីវក់មែនតែនសម្រាប់រឿងស្រារឿងអីទាំងអស់ហ្នឹងហើយដល់ទៅពេលចឹងហើយយើងនាំគ្នាផឹកស្រាហើយវាយ៉ាងម៉េចកាលណាស្វឹងទៅស្រាវានាំតូបស្អីខ្លះខ្ញុំវានេះទ្រព្យសម្បត្តិគេនេះកើតអំពើហឹង្សាអស្អីស្អីផ្សេងផ្សេងជាច្រើនទៀតដែលកើតពីទុះសូរាហ្នឹងញាតិញោមធ្លាប់ឃើញធ្លាប់ដឹងហើយវាមានវិបត្តិច្រើនណាស់ញោមការផឹកសូរាហ្នឹងប៉ុន្តែ
យើងវាអត់បានគិតដល់រឿងហ្នឹងខ្ញុំអត់បានគិតដល់រឿងហ្នឹងស្រាក៏មានស្អីស្អីក៏មានចាក់ស្ដែងដូចប្រហែលថ្ងៃមុននេះចាប់បាននៅក្នុងមជ្ឈមណ្ឌលមួយនោះដូចជាលុចសេរីណា400នាក់បើ400នាក់មុននោះចាប់បាននៅរកប្រហែល100ឥឡូវចាប់បាននៅលុចសេរីនោះ400ទៀតនៅករណីគ្រឿងញៀនករណីអីទៀតខ្ញុំមើលបើហេតុមិនទាន់រំលត់ទេតើឲ្យរំលត់ផលយ៉ាងម៉េចបានប្រសាមពុទ្ធថាបើចង់រំលត់ផលតើរំលត់ហេតុវាសិនហើយបើយើងមិនចង់ឲ្យមានករណីរំលោភសម្លាប់ចោរកម្មហិង្សាបើយើងមិនចង់ឲ្យមានករណីទាំងអស់ហ្នឹងកើតក្នុងសង្គមយើងខ្ញុំគឺយើងធ្វើម៉េចកាត់បន្ថយនេះគ្រឿងញៀននៅក្នុងស្រុករបស់យើងនេះស្រានៅក្នុងស្រុករបស់យើងតើយើងគួររៀបចំវិធានការបែបម៉េចពង្រឹងច្បាប់បែបម៉េចដើម្បីរឹតបន្តឹងទៅលើការប្រើប្រាស់របស់ទាំងអស់នោះនៅក្នុងស្រុករបស់យើងកាលណាមនុស្សមានស្មារតីល្អជាណាញោមមានសតិមានស្មារតីល្អជាដូចករណីរំលោភម្ដាយវិញញោមគិតពិចារណាមើលបើញោមមានសតិមានស្មារតីល្អជាញោមទៅរួចទេម្ដាយខ្លួនឯងប្អូនខ្លួនឯងបងខ្លួនឯងយើងទៅរួចទេតើទៅមិនរួចទេញោមកាលណាយើងមានសតិមានស្មារតីនៅជាប្រក្តីនឹងយើងធ្វើអត់កើតទេប៉ិនញោមកុំភ្លេចថានៅពេលដែលជាតិសវឹងគ្រឿងញៀនវាចូលដល់រាងកាយហើយសតិនឹងវាលែងដឹងហើយលែងចំណាំអាណាម៉ែអាណាឪអាណាកូនអាណាសាច់ញាតិទេឲ្យតែវាមានតម្រេកអ្វីដែលវាប៉ះបានគឺត្រូវធ្វើចឹងហ្មងវាចឹងហ៎ញោមចឹងបានសង្គមយើងរងថ្ងៃនេះវាវិវក់គ្រប់បែបគ្រប់យ៉ាងទាំងអស់ស្រាក៏អញ្ចឹងស្អីក៏អញ្ចឹងសពគ្រប់ចឹងបាននៅក្នុងមង្គលជីវិតដែលយើងត្រូវប្រណិប័តក្នុងចំណុចផ្ដើមដំបូងនោះប្រសាមពុទ្ធលោកត្រាស់សម្ដែងថាអសេវនាចៈពាលានំអេតាមង្កលមតមង្កអ្នកឯងចង់បានសេចក្តីសុខទី1ងើបចេញពីភកសិនដកខ្លួនចេញពីបុគ្គលពាលសិនមានន័យថាញោមត្រូវដកខ្លួនឲ្យឆ្ងាយពីអបាយមុខលបែងភ្នាល់ស្រាស្រីអបាយមុខផ្សេងផ្សេងញោមដកខ្លួនពីអានឹងសិនដកខ្លួនប៉ុណ្ណឹងហើយមិនទាន់គ្រប់គ្រាន់ទេប្រសាមពុទ្ធលោកប្រាប់ក្នុងដំណាក់កាលទី2ទៀតថាឲ្យសែបគប់នៅបណ្ឌិតវាប្រៀបឧបមាដូចថាយើងប្រឡាក់ភក់អញ្ចឹងពេលដែលយើងចេញពីភក់មកវាមិនទាន់ស្អាតខ្លួននៅឡើយទេញោមតោះឲ្យញោមទៅងូតទឹកបន្ថែមទៀតមានន័យថាយើងឈប់ប្រព្រឹត្តអបាយមុខមិនទាន់ហៅថាល្អគ្រប់គ្រាន់ទេតោះឲ្យញោមនឹងទៅសែបគប់បណ្ឌិតសិនដើម្បីស្វែងរកផ្លូវណាដែលល្អដែលបណ្ឌិតគេធ្លាប់ដើរធ្លាប់ឆ្លងកាត់មកទៅគេណែនាំឲ្យយើងដើរតាមគេទៅទើបនាំឲ្យយើងនឹងកាន់តែចម្រុងកាន់តែចម្រើនអញ្ចឹងនេះគឺជាអ្វីដែលព្រះអង្គដែលជាធម្មវេគ្មិនលោកបានលើកចូលរួមនៅក្នុងប្រធានបទថ្ងៃនេះដែលនិយាយអំពីមង្គលក្នុងចំណុច2ទី1ការមិនសេពគប់បុគ្គលពាលទី2ការសេពគប់បណ្ឌិតជាមង្គលដល់ដំដោយសារពេលវេលាខ្លីខ្ញុំកណាអាត្មាភាពមិនបានបន្តវែងឆ្ងាយទេព្រោះនៅសល់តែប្រមាណជា6នាទីទៀតហើយឆ្លៀតនៅក្នុងឱកាសនេះមុននឹងបញ្ចប់កម្មវិធីខ្ញុំព្រះករណាអាត្មាភាព